សម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិនិងជាប្រធានកិត្តិយសសមាគមអុកញ៉ាកម្ពុជាបានថ្លែងថានៅពេលមានគ្រោះមហន្តរាយផ្សេងៗជាពិសេសពេលមានជំងឺ COVID-19 អ្នកមាននៅស្រុកខ្មែរនាំគ្នាបរិច្ចាគថវិកាជួយជាតិដោយថវិកាប្រមាណ7,200,000,000ត្រូវបានចូលរួមពីសប្បុរសជនដើម្បីជួយដោះស្រាយបញ្ហាក្នុងសង្គមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថ្លែងបែបនេះក្នុងពេលអញ្ជើញសំណេះសំណាលក្នុងសន្និបាតលើកទី1នឹងកម្មវិធីពិសាអាហារសាមគ្គីមហាគ្រួសារសមាគមអុកញ៉ាកម្ពុជាដែលធ្វើឡើងនៅសណ្ឋាគារ Garden City រាជធានីភ្នំពេញល្ងាចថ្ងៃសុក្រទី26ខែមេសាឆ្នាំ2024សម្ដេចតេជោបានបញ្ជាក់យ៉ាងដូចនេះថាពេលមានប្រធានសាក់ម្ដងក្រុមអ្នកអុកញ៉ាអ្នកមានប្រកាសតែងចេញមកដើម្បីជួយរាជរដ្ឋាភិបាលកលតិសៈមានគ្រោះទឹកចំនួនមានគ្រោះរាំងស្ងួតមានឧបទ័យផ្សេងផ្សេងជាពិសេសពេលដែលមានជំងឺកូវីដតើអ្នកមានស្រុកខ្មែរធ្វើយ៉ាងណាខ្ញុំគិតថាប្រាក់ប្រមាណជាជិត200,000,000ដុល្លារដែលក្រុមអ្នកអង្គការក្រុមដែលមានបានផ្ដល់សម្រាប់រាជរដ្ឋាភិបាលយកមកប្រើប្រាស់ទិញវ៉ាក់សាំងផងទិញមន្ទីរពេទ្យឬកសាងស្អីៗផងវាមិនមែនជារឿងតូចតាចទេនៅប្រទេសដទៃអ្នកមានគេច្រើនច្រើនជាងយើងឆ្ងាយណាស់ក៏ប៉ុន្តែគេប្រមូលទុនបានតិចណាស់តែអ្វីដែលខ្ញុំយើងអត់ខ្ញុំបណ្ដាលបានទៅបង្ខំថាត្រូវចូលប៉ុណ្ណេះទេប៉ុន្តែមានអុកយ៉ាទីចាស់បានទូរស័ព្ទទៅខ្ញុំតែចូលរបៀបបែបខ្ញុំថាតាមទៅចិត្តសម្ដេចតេជោហ៊ុនសែនបានថ្លែងទៀតថាបើប្រៀបធៀបជាមួយប្រទេសអ្នកមានគេមានអ្នកមានធនធានច្រើនណាស់តែការចូលរួមមិនដូចនៅកម្ពុជានោះទេសម្ដេចតេជោបានរំលឹកថាពេលជំងឺ COVID-19 រាតត្បាតសម្ដេចមិនធ្វើឲ្យពលរដ្ឋអត់កន្លែងដេកព្យាបាលជំងឺនោះឡើយសម្ដេចតេជោហ៊ុនសែនបានថ្លែងថាទឹកចិត្តនៃការចែករំលែករបស់អុកញ៉ានិងអ្នកអុកញ៉ាគឺមហាធំធេងណាស់ហើយសម្ដេចរីករាយពេលឃើញអុកញ៉ានិងអ្នកអុកញ៉ាចូលក្រាបបង្គំគាល់ព្រះមហាក្សត្រនិងថ្វាយថវិកាដើម្បីព្រះមហាក្សត្របំពេញព្រះរាជសកម្មភាពមនុស្សធម៌